ផ្លូវកងវាស្វាកម្មសំណាច់ដេជោមួយខ្សែពីស្រុកកំពង់រោទៅស្រុកចន្ទ្រាត្រូវរថយន្តយីដុបដឹកទំនិញលើទម្ងន់កំពុងបំផ្លាញយ៉ាងស្ងៀមស្ងាត់បំផុតផ្លូវកាស៊ូមួយខ្សែតភ្ជាប់ពីឃុំថ្នោតស្រុកកំពង់រោទៅស្រុកចន្ទ្រាបានក្លាយទៅជាផ្លូវដីមានក្រឡុករដៅក្រហេងក្រហូងតូចធំជាច្រើនគីឡូម៉ែត្រនិងកន្លែងខ្លះគឺបាក់ស្រុតខូចទាំងស្រុងដោយសារតែរថយន្តតូចធំយីដុបផ្លូវប្រាំប្រភេទវេអងដឹកទំនិញលើទ
ស្រុតផ្លូវបែកល្បាប់ពិបាកធ្វើដំណើរយ៉ាងខ្លាំងជាពិសេសសិស្សានុសិស្សធ្វើដំណើរតាមកង់ម៉ូតូទៅសាលារៀនប្រជាពលរដ្ឋលើកឡើងនេះកើតឡើងនៅវេលាម៉ោង 11:30 នាទីព្រឹកថ្ងៃទី11ខែកក្កដាឆ្នាំ2024នៅភូមិថ្នោតឃុំថ្នោតស្រុកកំពង់រោនិងភូមិទួលស្ដីឃុំទួលស្ដីស្រុកចន្ទត្រីបើតាមសមត្ថកិច្ចបានប្រាប់នៅសារព័ត៌មានយើងថាផ្លូវក្រាលកស៊ូមួយខ្សែនេះតភ្ជាប់ពីឃុំថ្នោតស្រុកកំពង់រោទៅឃុំជ្រេះឃុំចន្ទត្រីនិងឃុំទួលស្ដីស្រុកចន្ទត្រីមានអ្នកធ្វើដំណើរទៅមកជាច្រើនកំពុងរងការបាក់ស្រុតខូចក្រហេងក្រហូងជារណ្ដៅធំធំផ្លូវកស៊ូคล้ายទៅជាផ្លូវដីក្រឡុកធំធំពិបាកក្នុងការធ្វើដំណើរជាខ្លាំងដោយសារតែរថយន្តតូចធំយឺតដប់ផ្លូវ5ប្រភេទវេអងដឹកទំនិញធ្ងន់ធ្ងរទាំងយប់ទាំងថ្ងៃគឺចាប់ពី40តោនទៅ50តោនធ្វើចរាចរលើដងផ្លូវបណ្ដាលឲ្យបាក់ស្រុតផ្លូវคล้ายជារណ្ដៅសម្បុកមួនបែកល្បាប់បង្កឲ្យរអិលពិបាកធ្វើដំណើរយ៉ាងខ្លាំងនៅរដូវវស្សាប្រជាពលរដ្ឋនៅភូមិទួលស្ដីឃុំទួលស្ដីស្រុកចន្ទត្រីបានលើកឡើងដែរថាផ្លូវនេះគឺជាផ្លូវក្រាលកស៊ូដែលសាងសង់ដោយកងវិស្វកម្មសម្ដេចតេជោហើយប្រជាពលរដ្ឋបានធ្វើដំណើរស្រួលបានតែ2ឆ្នាំ3ឆ្នាំក៏ត្រូវខូចអស់វិញដោយផ្លូវនេះមានរថយន្តធ្វើចរាចរច្រើនគឺមានរថយន្តដឹកស្រូវដឹកស្ករសដឹកដីដឹកខ្សាច់ដឹកថ្មនិងដឹកទំនិញជាច្រើនប្រភេទធ្វើចរាចរទាំងយប់ទាំងថ្ងៃក្រុមឈ្មួញប្រើប្រាស់រថយន្តធុនធំជាដឹកប្រភេទវេអងដឹកទំនិញធ្ងន់ធ្ងរបណ្ដាលឲ្យស្រុតផ្លូវក្រាលកស៊ូទាំងស្រុងគឺរបើកកស៊ូអស់คล้ายទៅជាផ្លូវដីកាលពីខែប្រាំងដីហុយពេលរដូវវស្សាមានភ្លៀងធ្លាក់ជោគជាំคล้ายជាល្បាប់ដីឥដ្ឋបង្កឲ្យរអិលពិបាកក្នុងការធ្វើដំណើរយ៉ាងខ្លាំងផ្លូវខូចចាប់ពីភូមិទួលស្ដីឃុំទួលស្ដីភូមិសែនតភូមិគោកតែតឃុំចន្ទត្រីឃុំជ្រេះស្រុកចន្ទត្រីរហូតដល់ឃុំថ្នោតស្រុកកំពង់រោប្រភពបន្តថារថយន្តធុនយកដឹកទំនិញទាំងយប់ទាំងថ្ងៃយកទៅសាងនៅច្រករបៀងជិតប៉ុស្តិ៍ការពារព្រំដែនទួលស្ដីនិងច្រករបៀងនៃប៉ុស្តិ៍នគរបាលវរៈការពារព្រំដែនគោកតែតសង្ស័យជាទំនិញកិច្ចពុនត្រៀមឆ្លងដែនទៅប្រទេសវៀតណាមមិនដឹងថាជាទំនិញអ្វីខ្លះទេមហាជនបានលើកឡើងថារថយន្តធុនយកទាំងនេះដឹកទំនិញមករាល់ថ្ងៃសង្ស័យថាជាទំនិញកិច្ចពុនមិនដែលឃើញសមត្ថកិច្ចណាពិនិត្យនិងបង្ក្រាបឡើយប្រជាពលរដ្ឋបានសំណូមពរសូមឲ្យអាជ្ញាធរខេត្តមេតាជួសជុលផ្លូវមួយខ្សែនេះឡើងវិញដើម្បីឲ្យប្រជាពលរដ្ឋបានធ្វើដំណើរស្រួលផងតែកតិននឹងករណីនេះដែរលោកសំលីតូប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តស្វាយរៀងបានមានប្រសាសន៍ថាបន្ទាប់ពីឃើញផ្លូវស្រុតខូចនេះមន្ទីរនិងអាជ្ញាធរខេត្តបានលើកគម្រោងសំណើទៅក្រសួងដើម្បីជួសជុលផ្លូវនេះឡើងវិញក៏ប៉ុន្តែមិនទាន់ធ្លាក់ថវិកាមកដូច្នេះសូមប្រជាពលរដ្ឋយោគយល់ផ្លូវសាងសង់ស្អាតល្អហើយក៏ប៉ុន្តែដោយសារតែរថយន្តតូចធំដឹកទំនិញធ្ងន់ធ្ងរធ្វើចរាចរទៅផ្លូវធ្លាក់ស្រុតខូចបែបនេះតែកតិនករណីនេះដែរมันអាចរកការបំភ្លឺពីលោកវរៈសេនីយ៍យនសុផលប្រធានវរៈការពារព្រំដែនលេខ609បានទេទូរស័ព្ទជាច្រើនលើកក៏ប៉ុន្តែมันអាចទំនាក់ទំនងបានចំណែកលោកប្រធានទីស្នាក់ការគយនឹងរដ្ឋកោសាខាខេត្តស្វាយរៀងក៏มันអាចទំនាក់ទំនងបានដែរមហាជនអំពាវនាវដល់លោកអភិបាលខេត្តស្វាយរៀងមេត្តាពិនិត្យដោះស្រាយបញ្ហារថយន្តធុនយកទឹកទំនិញបំផ្លាញផ្លូវក្រាកស៊ូមួយខ្សែជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែនផ្ដល់ជូនប្រជាពលរដ្ឋស្រុកចន្ទត្រីនិងស្រុកកំពង់រោបានធ្វើដំណើរស្រួលផងក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតប្រទេសអូទំនិញក្នុងម៉ាតត្រង់សំណាញ់ជាជីងថ្លឹងរថយន្ត
ជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ